លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជតារាសីសម្រាប់ថ្ងៃប្រហោះ12ខែភទ្របទឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី22ខែកញ្ញាឆ្នាំ2022ដែលមានដូចតទៅឆ្នាំជូតធាតទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកអាចប្រកបកិច្ចការងារប្រចាំថ្ងៃដោយក្តីសប្បាយរីករាយព្រោះតែអ្វីដែលលោកអ្នកបងប្រាថ្នាជាយូរមកហើយនោះនឹងទទួលបានដោយបំណងសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពត្រជាក់ត្រជុំដោយទឹកអមរិតឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះធ្លាក់ចុះអ្នកខាត់កុំជឿតាមពីអូសទាញរបស់អ្នកដតីហើយកុំនាំអ្នកដែលមិនស្គាល់ចូលផ្ទះក្រែងមានក្តីអន្តរាយបើជាអ្នករកស៊ីអាចនឹងប្រឈមមុខនឹងការចាញ់បោកគេខាត់បងប្រកាសឈានទៅដល់បែកបាក់គ្រួសារប្រពន្ធកូនព្រោះតែភាពឆេឆៅមូម៉ៅមួយពេលខ្លីឬស្នេហានឹងគ្រួសារត្រូវមានការអត់ធ្មត់ឲ្យបានខ្ពស់ឆ្នាំខាលធៀបឈើពងយ៉ាក់ស្រីអស់លោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីមធ្យមរកកិច្ចការងារប្រចាំថ្ងៃទាំងឡាយនឹងប្រព្រឹត្តទៅរលូនធម្មតាគ្រាន់តែមិនទទួលបានលទ្ធផលដោយការរំពឹងទុកចំពោះរឿងគ្រួសារនិងស្នេហាមិនមានបញ្ហារកម្មរកុសណាមួយឡើយឆ្នាំថោះធៀបឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីល្អបងគួររកការធ្វើដំណើរទៅទីជិតឆ្ងាយនិងប្រកបតែសេចក្តីសុខសប្បាយហើយកិច្ចការងារទាំងឡាយក៏សម្រេចទៅយ៉ាងរលូនចំពោះស្នេហានិងគ្រួសារមានភាពចុះសម្រុងយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំរោងធាតមាសពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែតថ្ងៃនេះលោកអ្នកអាចនឹងមានសំណាងជាលាភសក្ការៈនិងដំណែងថ្មីឱកាសថ្មីនៅក្នុងការងារក៏ដូចជារបររកស៊ីត្រូវចេះធ្វើទានជាមួយអ្នកក្រខ្សត់ដើម្បីឲ្យបុណ្យកុសលកាន់តែមានជួយចម្រុងចម្រើនអ្នកនៅថ្ងៃអនាគតចំពោះគ្រួសារនិងស្នេហាមានភាពអែមល្ហែមត្រជាក់ត្រជុំដោយទឹកអង្គបំពង់ខ្ចីឆ្នាំអសាញ់ធាតភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំអសាញ់ថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងមានអ្នកតាមជួយជ្រោមជ្រែងទាំងការងារនិងរបររកស៊ីប្រកបការអ្វីក៏សម្រេចដាក់ចុះដោះឡើងនឹងសំប្រកបទៅតាមសេចក្តីប្រាថ្នារបស់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពអែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំមុំីធាតភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតក្នុងឆ្នាំមុំីថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតថ្ងៃនេះលោកអ្នកអាចនឹងមានដំណឹងល្អពីគម្រោងអ្វីមួយរបស់អ្នកដែលធ្លាប់បានគិតទុកមកជាយូរបើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការនឹងទទួលបានការស្ងប់ស្ងែងក៏ដូចជាអំណោយពីសំណាក់ចៅហ្វាយនាយឯរឿងគ្រួសារនិងស្នេហាជួបតែភាពរីករាយនិងផ្អែមល្ហែមជានិច្ចឆ្នាំមុំេធាតមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមុំេរាសីធ្លាក់ចុះលោកអ្នកអាចនឹងមានភាពល្អកកឬជំនួសនៅក្នុងរង្វង់ការងារហើយអាចនឹងនាំឲ្យបាត់បង់ការងារធ្វើទៀតផងសម្រាប់អ្នករកស៊ីអាចនឹងស្ងាត់បាត់អតិថិជនហើយធ្ងន់ជាងនេះអាចនឹងត្រូវបង់ទ្រព្យទៀតផងដូច្នេះត្រូវប្រុងប្រយ័ត្នហាមចាយវាយខុសទង់និងហាមបង់ប្រាក់កក់ផ្សេងៗចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានរឿងរកម្មរកុសបន្តិចបន្តួចឆ្នាំវកធាតដែកពងយ៉ាក់ប្រុសលោកអ្នកដែលកើតឆ្នាំវករាសីឡើងខ្ពស់លោកអ្នកអាចនឹងថ្លាចិត្តថ្លាគំនិតគិតអ្វីក៏ចេញធ្វើអ្វីក៏សម្រេចហើយជាពិសេសលោកអ្នកអាចនឹងមានឱកាសបានទទួលការងារថ្មីចំណូលច្រើនសមនឹងចិត្តប្រាថ្នាចំពោះរឿងគ្រួសារនិងស្នេហានឹងកាន់តែមានភាពអែមល្ហែមលោកល្អើនដោយស្រមោចនិងស្គរឆ្នាំរកាធាតដែកពងយ៉ាក់ប្រុសអស់លោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងមានអារម្មណ៍តានតឹងខ្លាំងនៅក្នុងកិច្ចការងារប្រចាំថ្ងៃហើយនឹងប្រឈមមុខនឹងការបាត់បង់ការងារដោយសារការមិនពេញចិត្តពីចៅហ្វាយនាយចំពោះរឿងគ្រួសារនិងស្នេហានឹងមានភាពរកាំរកូសឆ្លុះទាស់តេងអាចនឹងឈានទៅរកភាពប្រេះស្រាំតែអ្វីគ្រប់យ៉ាងនឹងល្អប្រសើរឡើងវិញបើសិនចេះអត់ឱនឲ្យគ្នាឆ្នាំចោធាតដីពងយ៉ាក់ស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរាសីមធ្យមរកកិច្ចការងារទាំងឡាយរបស់អស់លោកអ្នកថ្ងៃនេះនឹងប្រព្រឹត្តទៅជាធម្មតាមិនមានបញ្ហាចោតឡើយសម្រាប់អ្នកប្រកបរបររកស៊ីអាចនឹងទទួលបានប្រាក់ចំណូលតិចតួចតែមិនថ្វីទេព្រោះនៅក្នុងគ្រួសារមានតែភាពសប្បាយរីករាយហើយស្នេហាទៀតសោតក៏ផ្អែមល្ហែមដោយស្រមោចនិងស្គរឆ្នាំកុលធាតទឹកពងមនុស្សស្រីរាសីរបស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងទទួលបានដំណឹងល្អពីការងារថ្មីដែលជាការងារក្នុងក្តីប្រាថ្នាគួរចាប់ឱកាសនេះឲ្យជាប់ព្រោះអាចនឹងមានឥទ្ធិពលខ្លាំងទៅអនាគតរបស់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពអែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមក